Lexus 400H 06ពាក់កណ្ដាល full ប៉ុងភ្លើងឡាននេះគឺថាម្ចាស់ដើមគាត់ជិះថែណាបងប្អូនបាទជិះថែមែនតើបាទវាតិចតួចតិចតួចមានបងប្អូនណាបាទតែរឿងបុកប៉ះអីបាទកាត់តស្ងោដូរពណ៌ច្រេះជើងក្រោមអីគឺអត់មានទេបងប្អូនណាបាទហើយសម្រាប់មួយគ្រឿងនេះគឺថាបាទនៅស្អាតបាទស្អាតលះសាហាវបងប្អូនណាបាទដូចបងប្អូនឃើញនៅក្នុងវីដេអូស្រាប់ហើយបាទគឺថាខ្ចីញញតែម្ដងណាបាទអញ្ចឹងសម្រាប់លោកអ្នកដែលកំពុងតែស្វែងរកបាទ 4H បាទជាប្រភេទឡានបាទសំចៃបាទមិនចំណាយលុយច្រើនទៅលើការចាក់ប្រេងបាទដោយសារអីវាប្រើប្រព័ន្ធ hybrid ណាបាទអញ្ចឹងបាទចាក់ទាំងប្រេងក៏បានបាទប្រើប្រើអាគុយទៀតអញ្ចឹងគឺវាចំណេញច្រើនណាបាទជិះធ្វើការអីក្នុងក្រុងអីគឺសំចៃបានច្រើនណាស់ណាបាទចឹងបងប្អូនដែលកំពុងតែស្វែងរកអីអាចអញ្ជើញមកមើលមកគ្រឿងនេះមកបាទគឺថាធានីឲ្យបងប្អូនណាបាទប្រវត្តិបុកប៉ះកាត់តស្ងោដូរពណ៌ច្រេះជើងក្រោមអត់មានទេហើយសម្រាប់មួយគ្រឿងនេះឆ្នាំ06បាទពាក់កណ្ដាល full បងប្អូនណាបាទប៉ុងភ្លើងបាទស្អាតបាទលះសាហាវបាទចឹងសម្រាប់លោកអ្នកដែលកំពុងតែស្វែងរកអាចអញ្ជើញមកមើលមកហើយយើងក៏មាននៅសេវាកម្មបាទទិញដាច់វាយដូរបង់រំលោះបងប្អូនណាបាទហើយក្រៅពី400អីយើងក៏មាននៅពពួក330បាទ Highlander Lexus 300ណាបាទ470បាទ Tundra Camry បាទ LE Hybrid អីគឺថាមានទាំងអស់បងប្អូនណាបាទចឹងចាប់អារម្មណ៍បាទ model ណាមួយយី model ទៀតបាទបាទស៊េរីណាមួយអាចអញ្ជើញមកមើលមកហើយសម្រាប់ព័ត៌មានបន្ថែមបងប្អូនក៏អាចតាក់ទងជាមួយនឹងលេខទូរស័ព្ទដែលមាននៅលើវីដេអូបាទអរគុណច្រើនជម្រាបលា។